ដល់ពេលវាចាប់ផ្ដើមវាចេញអញ្ចឹងយើងចាប់ផ្ដើមយើងឲ្យខាងការងារយើងចាប់ផ្ដើមដល់កាច់ក្រមចេះកាច់ចេះកាច់មូលវាដើម្បីចេញមកចេះ ចាបង ចេញមកចេះហ្នឹងហើយអានោះសិតមកកាច់ឯងបាទសិតមកចំណាយថវិការបស់ខ្ញុំក្នុងមួយឆ្នាំមិនតិច10000ដុល្លារទេទៅចំណាយទៅលើប្រទេស ចាហ្នឹងយកពីរបស់គេមកហើយគេមើលងាយយើង ទៀតបាទបាទត្រូវហើយតែឥឡូវខ្ញុំអត់ទេបាទឆ្នាំនេះខ្ញុំធ្វើខ្ទង់20ម៉ឺន អូ20ម៉ឺនដើម បាទ20ម៉ឺនដើមតែបើឆ្នាំក្រោយបើបងប្អូនប្រជាជនខ្មែរយើងគ្រប់គ្រងផលិតផលរបស់ខ្មែរខ្ញុំអាចធ្វើដល់រាប់លានដើម មិនចេះតែយកតាមប្រភេទដីដែលយើងគិតថាល្អល្អយកមកដាក់ដោតដោតយកទេបងប្អូនគឺមានបច្ចេកទេសរបស់គាត់តាំងពីខាងក្រៅមក ហើយដីនេះប្រភេទដីក្រហមបងប្អូនណាប្រភេទដីក្រហម បងចុះថង់យ៉ាងច្រើននៅខាងក្រៅយើងនេះអានេះទុកសម្រាប់ធ្វើអីដែរបង អានេះសម្រាប់បងសម្រាប់យើងតបងប្អូនណាបាទយើងតហើយពេលដែលយើងតហើយហ្នឹងយើងដល់ថ្ងៃត្រូវដកយកមកស្ទូងអញ្ចឹងយើងយើងធ្វើដីយើងមានឈើមកយើងឈើយើងបុកវាត្រង់បាទនេះយើងបុកវា មកបងប្អូនសាកទាយមើលថាខាងមុខខ្ញុំនេះគឺជាអ្វីនេះខ្ញុំចូលមកដំបងទៅច្រឡំថាក្របខ្នោក្របអីផ្សេងផ្សេងទៅមើលឲ្យមកថង់មកថង់ឡើងច្រើនហ្មងបងប្អូនឡើងតំណងហើយមិនមែនមានតិចទេណាបងប្អូននោះដល់ខាងក្រៅទៀតសតតែអញ្ចឹងទាំងអស់ហ្មងថង់មួយថង់នេះអាចចូល30 40គ្រាប់ហ៎ហើយចង់ដឹងថាគាត់ធ្វើអីគេក្នុងមួយថង់មួយថង់មានដាក់គ្រាប់ច្រើនចេះទៅជួបគាត់ដោយសារតែឥឡូវនេះកំពុងអាឃើញញាប់ដៃញាប់ជើងមែនទែនហើយគាត់កំពុងឈរប្រាប់ថាត្រូវធ្វើមិនធ្វើមិនអីអញ្ចឹងណាហើយចង់ដឹងពីដំណាក់កាលមួយមួយហ្នឹងគឺធ្វើរបៀបមិនខ្លះដើម្បីបានជាកូនធរេនមួយមួយយកទៅដាំណាបងជម្រាបសួរបង បាទជម្រាបសួរបាទបាទហ្នឹងហើយ ចាបងឃើញចូលមកដល់កន្លែងបងវ៉ាវមែនតើហ្មងដោយសារតែខ្ញុំធ្លាប់ទៅដើរថតតាមចការធរេនតែអត់ដឹងថាធ្វើកូនធរេនហ្នឹងដើម្បីយកទៅដាំដល់កន្លែងហ្មងអាហ្នឹងត្រូវធ្វើមិនខ្លះទេបងដល់ចូលមកដល់នេះគឺពិតជាសប្បាយចិត្តណាស់បានមកឃើញបងធ្វើបែបនេះហើយបងស្ថិតនៅបងដំបូងសុំណែនាំឈ្មោះសិន ខ្ញុំឈ្មោះពុទ្រាលោកកូនទុរេនបាទបាទហើយភេទរបស់ខ្ញុំភេទកសកម្មស្រុកសំឡូតបងប្អូនណាបាទជម្រាបសួរបងប្អូនបាទបាទនេះដំណាក់កាលទី1បាទគាត់ចង់ដឹងពីដំណាក់កាលទី1ដំណាក់កាលទី1យើងក្របដែលយើងយកមកហើយយើងត្រូវការទុកវាដើម្បីឲ្យវាដុះតិចតិចចឹង អូដុះតិចតិចសិនបងចា បាទដុះតិចតិចទៅយើងយកមកដោតហើយដោតលក្ខណៈដោតបងប្អូនមើលបាទ ដោតតំណង ចេះបាទយកក្បាលចេញទៀតហើយយើងតិចតិចមកយើងដោត យើងដាក់ខាង ចាហ្នឹងហើយដើម្បីវាដុះបាទ អូចឹងមួយថង់មួយថង់នេះអាចប្រហែល អានេះវាមានខ្ទង់ពី35ទៅដល់40 35ទៅដល់40ទៅតាមអ្វីដែលយើងដាក់ទៅមកពេញ ហ្នឹងមកពេញមកពេញហ្នឹង បាទអាចកំណត់ទេណាបងចាអាចច្រឡំប៉ុណ្្នឹងហើយក្របដែលបងយកមកដល់ហ្នឹងគឺទុកប្រហែលថ្ងៃអាចបានចេញអាសសហ្នឹងបង យើងយកមកដល់វាមានមកដល់ភ្លាមយើងកំងពីប្រទេសក្រៅមក អញ្ចឹង វាមកដល់ភ្លាមវាអាចមានដុះខ្លះប្រហែលជាអាច30ទៅ40%អញ្ចឹងយើងយកអា30 40%ហ្នឹងយើងរើសហើយយើង បដិញបន្តរហូត បដោះមួយថ្ងៃយើងបដោះឲ្យអស់ចឹងយើងខានមួយថ្ងៃដើម្បីឲ្យវាដុះបន្តទៅទៀត ចាចា អានេះវគ្គនេះ2តោនតែឥឡូវហ្នឹងវាដុះវាដុះចិត្តអស់ហើយនៅសល់តិចទេនៅសល់តិចទៀត ចាចាហើយតិចបងប្អូនយើងឃើញក្នុង page មានសកម្មភាពដូចថាបដោះកូនអីអញ្ចឹងគាត់ញ៉ាំទុរេនគាត់ថាអូទិញទៅលើក្រោយអត់ឲ្យខាតទេញ៉ាំពូជអីផ្សេងផ្សេងគាត់ចង់បានដូចថាញ៉ាំម៉ាន់ថងចឹងទៅគាត់ចង់សំគ្រាប់ទុកដើម្បីបដោះចឹងដែរបានទេបង ធ្វើអត់កើតទេបាទធ្វើអត់កើតទេបាទ ធ្វើអត់កើតទៀត ដោយសារទី1ក្របដែលយើងកំងមកនេះពូជទុរេនដែលយើងសម្រាប់យកមកធ្វើសម្រាប់អឺពូជដូនតាដូនតាហ្នឹងវាធន់នឹងជំងឺបងប្អូនធ្លាប់ដឹងណា បាទ វាធន់នឹងជំងឺអញ្ចឹងបើយើងគ្រាប់បានផងយើងដឹងហើយយើងហែកមកស្ពាតស្ពាតដែលមានគ្រាប់វាអត់កម្លាំងទេបាទបាទ អញ្ចឹងនេះសិតតែពូជមិនអីគេដូនតា ទាំងអស់បងកំងមកបាទគ្រាប់ដូនតា ចាអាចមួយជើងមួយជើងប្រហែលតោនទេបង អានេះខ្ញុំដាក់នេះមួយជើង2តោនមួយជើង2តោនអញ្ចឹងខ្ញុំដាក់អាចខ្ទង់6តោនអញ្ចឹង6តោនហ្នឹងវាអាចខ្ទង់20ម៉ឺន20ម៉ឺនដើមជាងអញ្ចឹងដល់ពេលវាចាប់ផ្ដើមវាចេញអញ្ចឹងយើងចាប់ផ្ដើមយើងឲ្យខាងការងារយើងចាប់ផ្ដើមដល់កាច់ក្រមចេះកាច់ចេះកាច់មូលវាដើម្បីចេញមកចេះ ចាបង ចេញមកចេះហ្នឹងហើយអានោះសិតមកកាច់ឯងបាទសិតមកកាច់ឯងដល់ពេលវាដុះចេញជាដើមមកវាចេញមកអាឈ្នួលកដាលវាហ្នឹងវាចេញជាដើមបាទវាចេញជាដើមឡើងត្រង់បាទហើយបើយើងអត់កាច់ទេវាដើមអត់បានទេវានៅបាក់នៅហ្នឹងអញ្ចឹងណាបាទ អញ្ចឹងយើងដើរ ត្រូវការកាច់ដល់ពេលវាកាច់ហើយអញ្ចឹងទោះបីដើមវាកោងអញ្ចឹងពេលកាច់វាឡើងត្រង់ត្រង់ដូចនៅខាងនោះអញ្ចឹងនោះ ចាខាងនោះដុះបានចេញជាត្រួយ ណានេះអានេះចាប់ដើមដល់ថ្ងៃកាត់ហើយបងប្អូនបាទដល់ថ្ងៃកាច់ហើយតែខណ្ឌថាយើងកាច់អាណាដែលវាលោតមុនយើងកាច់មុនអាណាវានៅក្រោយយើងទុកក្រោយអញ្ចឹងណា ចាចា អានេះរយៈពេលវាមួយខែហើយមួយខែអានេះខ្ទង់ប្រហែលជា5ថ្ងៃទៀតយើងមិនតវាហើយមួយអាទិត្យ5ថ្ងៃទៅមួយអាទិត្យទៀតយើងអាចតវាបានហើយបងប្អូនណាបាទ អញ្ចឹងកាត់តវាយើងកាត់ត្រួយចេញហ្មង កាត់តវាយើងចាប់ដើមកាត់ដើមវាកាត់ដើមវាយកប៉ានេះប៉ានេះបាទយកប៉ានេះប៉ានេះហើយ បានយើងតពូជយើងតម្រូវការពូជចង់បានពូជអីគឺយើងដាក់ពូជហ្នឹង ចាតាមទីផ្សារដែលថាភ្ញៀវចង់ដាំពូជណាច្រើនអញ្ចឹងដូចម៉ាន់ថងអញ្ចឹងបងតម៉ាន់ថងចង់មូសាគីមតមូសាគីម បាទបាទហ្នឹងហើយ តែខ្ញុំអត់ដឹងឯងបងដំបងស្មានតាដូចថាយើងចង់ញ៉ាំពូជអីឬចង់ដាំពូជអីយើងត្រូវទុកគ្រាប់ពូជហ្នឹងតែជាក់ស្ដែងមកដល់កន្លែងបងគឺថាភ្ញាក់ព្រើនហ្មងមែនទេពូថាក្របនេះសិតតាដូនតាទាំងអស់ហ្មង បាទដូនតាទាំងអស់ហើយបើយើងយើងមើលតែក្របបងប្អូនមើលតែក្របដឹងហើយបងប្អូនដែលធ្លាប់ញ៉ាំទុរេនបងប្អូនមើលក្របបងប្អូនដឹងហើយណាបាទព្រោះអីក្របវានេះខ្ញុំដកបងប្អូនមើលបាទក្របវាមូលមូលអញ្ចឹងបងប្អូនណាបាទមូលមូលអានេះក្របប្រភេទក្របធន់ជំងឺបាទវាមូលមូលហើយបើក្របម៉ាន់ថង ស្បៀត វាស្ពៀតបាទវាស្ពៀតស្ពៀតទេបងអានេះយើងដោតចាប់ផ្ដើមវាដុះសសហើយខ្ញុំដោតពីថ្ងៃទី28ខែ7អញ្ចឹងវាមកដល់ថ្ងៃនេះវា 16ថ្ងៃ 16ថ្ងៃណាបាទអញ្ចឹង16ថ្ងៃបាទបាទ16ថ្ងៃវាចាប់ផ្ដើមវាបែកឯងបងប្អូនណាបាទវាចេញហើយវាចេញជាដើម បងដឹងថាបែកល្អហ្មងចេញបង បាទវាចេញវាចេញរបៀបនេះនេះចាពីមចេះវាហើបហើយវាហើបមិនស្នូលអញ្ចឹងយើងចាប់ផ្ដើមយើងមូលវាបន្តិចតិចមក ចេញហ្មង បាទនេះអញ្ចឹងអាហ្នឹងអានេះវាទៅជាដើមហើយណាគាត់វាទៅជាដើមឡើងត្រង់បាទហើយអានេះអាឃើញអាធំធំនេះអាហ្នឹងកុលរបស់វាកុលអាឃើញអាកន្លែង ធំធំចាខៀវៗនឹងដើមរបស់វាគល់របស់វាអូសិតតែបច្ចេកទេសណាបងប្អូនមិនមែនថាយើងជិះតែធ្វើបានធ្វើបានទេ ដីមួយកាម3បាទប្រភេទដីមួយកាម3ខាងក្រោម ខាងក្រោមដីបាទតមកមានកាមទៀតបងកាមហើយចុះខាងលើនេះបង ខាងលើចកៃដូងបាទ អូចកៃដូង ចកៃដូង ឡើងតុន ហើយចកៃដូងនេះដើម្បីអីបងប្អូនបាទដើម្បីឲ្យវាបៀមទឹកឲ្យវាជាប់ទឹកដើម្បីចិញ្ចឹមទៅលើក្របហ្នឹងពេលយើងដាក់ទឹកមកវាសើមអើបហ្នឹងវាដុះល្អ ចា4ដំណាក់កាលណោះមិនចេះតែយកតាមប្រភេទដីដែលយើងគិតថាល្អល្អយកមកដាក់ដោតដោតយកទេបងប្អូនគឺមានបច្ចេកទេសរបស់គាត់តាំងពីខាងក្រៅមក ហើយដីនេះប្រភេទដីក្រហមបងប្អូនណាប្រភេទដីក្រហម បងចុះថង់យ៉ាងច្រើននៅខាងក្រៅយើងនេះអានេះទុកសម្រាប់ធ្វើអីដែរបង អានេះសម្រាប់បងសម្រាប់យើងតបងប្អូនណាបាទយើងតហើយពេលដែលយើងតហើយហ្នឹងយើងដល់ថ្ងៃត្រូវដកយកមកស្ទូងអញ្ចឹងយើងយើងធ្វើដីយើងមានឈើមកយើងឈើយើងបុកវាត្រង់បាទនេះយើងបុកវាប្រហោងហើយយើងចាប់ផ្ដើមស្ទូងកូនបាទហើយយើងបិទវាវិញម្ដើមម្ដើមតាមថង់អញ្ចឹងណា អូនេះគេស្ទូងដូចស្រូវដែរ បាទបាទហ្នឹងហើយ ប្រភេទកូនទុរេននេះពីមុនពីមុនមកគេថាយើងយកពីខាងអឺអ្នកចិត្តខាងខាងតែលេខ2អីចឹងទៅយើងអាចធ្វើខ្លួនឯងបានទេតែឥឡូវនេះមកដល់ឃើញបងបែបនេះបង បាទបាទហ្នឹងដូចខ្ញុំធ្លាប់សន្យាជាមួយបងប្អូនពីមុនមកខ្ញុំធ្លាប់ទៅព្រោះអីខ្ញុំធ្លាប់រកស៊ីចេញចូលជាមួយនឹងតេលេ2អញ្ចឹងណាបាទតែដល់ពេលខ្ញុំធ្លាប់ទៅអញ្ចឹងខ្ញុំក៏ឃើញចំណុចខ្វះខាតស្រុកស្រុកខ្មែរយើងអាហ្នឹងជាចំណុចខ្វះខាតហើយណាបាទអញ្ចឹងខ្ញុំក៏ធ្លាប់សន្យាជាមួយបងប្អូន page របស់ខ្ញុំធ្លាប់បងប្អូនធ្លាប់ដឹងហើយ page កសិកម្មស្រុកសំឡូតហ្នឹងខ្ញុំធ្លាប់សន្យាថាខ្ញុំនឹងមកបើកនៅស្រុកខ្មែរហើយបងប្អូនក៏ comment មកច្រើនថាបងបើកទៅបើកស្រុកខ្មែរទៅល្អណាស់បើកគ្រប់គ្រងខ្លាំងឥឡូវខ្ញុំក៏បើកចាប់ដើមខ្ញុំបើកហើយខ្ញុំធ្វើនេះខ្ញុំធ្វើ2ឆ្នាំហើយបងប្អូនតែខ្ញុំធ្វើទី1យើងធ្វើល្មមដើម្បីស្ទាបស្ទង់ទី2ទី3ឆ្នាំឆ្នាំទី3ដែលខ្ញុំធ្វើ បាទដំបូងគេយើងយកពីគេហ្នឹងបាទគេមើលងាយយើងទៀតណាយើងធ្វើបានយើងធ្វើបានទេឥឡូវ ខ្ញុំខ្ញុំបងប្អូនខ្ញុំចំណាយថវិការបស់ខ្ញុំក្នុងមួយឆ្នាំមិនតិច10000ដុល្លារទេទៅចំណាយទៅលើប្រទេស ចាហ្នឹងគេយកពីរបស់គេមកគេមើលងាយយើង ទៀតបាទបាទត្រូវហើយតែឥឡូវខ្ញុំអត់ទេបាទផ្ដាច់ឲ្យខ្សែយៈបាទផ្ដាច់ ចាឥឡូវផ្ដាច់ឲ្យមកបើកខ្លួនឯងហ្មងបងប្អូនបើកខ្លួនឯងមកធ្វើបានយ៉ាងជោគជ័យច្រើនឡើង2ឆ្នាំហ្នឹងបងប្អូនហើយរាប់ម៉ឺនដើមតាមបងប្រុសនិយាយ ឆ្នាំនេះខ្ញុំធ្វើខ្ទង់200,000 អូ200,000ដើម បាទ200,000ដើមតែបើឆ្នាំក្រោយបើបងប្អូនប្រជាជនខ្មែរយើងគ្រប់គ្រងផលិតផលរបស់ខ្មែរខ្ញុំអាចធ្វើដល់រាប់លានដើម ឲ្យបងប្អូនទាំងបាទបងអញ្ចឹងបងប្អូនកុំភ្លេចជួយ share ផងបងប្អូនព្រោះថាបងប្រុសនៅក្នុងស្រុកសំឡូតឈ្មោះបងត្រាគាត់ធ្វើបានទេណាបងប្អូនបណ្ដោះកូនទុរេនរាប់ម៉ឺនដើមនៅក្នុងស្រុកសំឡូតយើងហើយពីមុនមកគាត់ថាចំណាយលុយច្រើនមែនទែនរាប់ម៉ឺនដុល្លារទិញពីខាងគេមកហើយគេមើលងាយយើងទៀតថាយើងធ្វើមិនកើតឥឡូវនេះយើងធ្វើកើតទេបងប្អូនហើយឆ្នាំក្រោយឆ្នាំក្រោយទៀតបងប្អូនកាន់តែគ្រប់គ្រងគាត់គាត់អាចឡើងដល់លានដើមឯណោះសម្រាប់បងបងតាមខេត្តអីគាត់ចង់កក់ចង់ទិញអីបងធ្វើមិនទៅ បាទអឺហ្នឹងគាត់ចង់បានដើមខ្ញុំមានខ្ញុំលក់ខ្ញុំលក់ដូចជាដើមកូនសំទុងកូនសំទុងបងប្អូនមិនកូនសំទុងហ្នឹងអាហ្នឹងកូនប្រភេទយើងតហើយ ចាបង បាទយើងតហើយដែលបងប្អូនអាចត្រៀមដីដូចជាធ្វើជាថង់ហើយអញ្ចឹងបងប្អូនយកពីខ្ញុំទៅតហើយបងប្អូនយកទៅដោតស្ទូងយកតែម្ដងបាទហើយបងប្អូនប្រើថ្នាំប្រើអីចឹងទៅក៏ខាងខ្ញុំមាន របៀបរបបដែលណែនាំឲ្យបងប្អូនធ្វើបាន អូស្រួលមែនតើបងអញ្ចឹងបើ បាទ ថាចង់បានដូចថាជាងធ្វើដំណាំកសិកម្មអីខាង បាទ ទុរេននេះណាចង់បានកូនតាក់ទងទៅខាងបងប្រុសបានព្រោះថា បាទ បងនៅខាងស្រុកសំឡូតបងជួយណែនាំ បាទបាទ ភូមិផង ខ្ញុំនៅខាងស្រុកសំឡូតខេត្តបាត់ដំបងនេះពីមុនមកខ្ញុំខ្ញុំ ចា មានទីតាំងខ្ញុំឥឡូវខ្ញុំមាន4កន្លែង អូ បាទ ចា 4កន្លែង បងចា បាទអញ្ចឹងអានេះទីតាំងខាងសុងបាទទឹក ចា ដីខាងសុងស្រុកសំឡូតដូចគ្នាតែនៅក្នុងឃុំសុង ភូមិ ភូមិចំការជែក ចាភូមិចំការ បាទ ជែក បាទ ឃុំសុង បាទបាទ ស្រុកសំឡូតខេត្តបាត់ដំបង បាត់ដំបង ពិតជាអរគុណបងប្រុសខ្លាំង បាទ មែនតើ បាទ បងសម្រាប់ បាទ ការចែករំលែកវីដេអូដ៏ល្អ បាទ មួយនេះសម្រាប់កសិករយើងក្នុងស្រុកណា បាទ ដំណាំកសិកម្មខាងទុរេន បាទបាទ អញ្ចឹងបើសិនជាពេលដែលស្ទង់អីហ្នឹងគឺថានឹងសូមបងប្រុសមកថតបន្តបន្ត បាទ ទៀតដើម្បីឲ្យបងប្អូនបានទស្សនានិងជាចំណេះដឹងមួយដែរ បាទ ណាបង បាទ អរគុណច្រើនបង អរគុណច្រើនបាទបាទ ហើយវីដេអូយើង អរគុណ ក៏មានតែប៉ុណ្្នឹងដែរបងប្អូនកុំភ្លេចជួយ share ចែករំលែកម្នាក់មួយផងអរគុណ បាទ ច្រើន អរគុណបាទ។